ជាគោលនយោបាយមួយនៅក្នុងការទប់ស្កាត់នៅលំហូរចូលច្រើនលើសលប់ទៅកាន់ទ្វីបអឺរ៉ុបយើងឃើញថាកាលពីម្សិលមិញកប៉ាល់ចំនួន3បានមកដល់ទីក្រុងកំពង់ផែរបស់ប្រទេសទួរគីឈ្មោះទីក្រុងឌីគីលីហើយកប៉ាល់នោះគឺដឹកជនអន្តោប្រវេសន៍ដែលជាជនភៀសខ្លួននឹងប្រមាណជា202នាក់ដែលកប៉ាល់ចំនួន3បានមកដល់ទីក្រុងកំពង់ផែរបស់ប្រទេសទួរគីគឺទីក្រុងឌីគីលីកាលពីថ្ងៃម្សិលមិញហើយនៅលើកប៉ាល់ទាំងនោះគឺមានដឹកប្រជាជនអន្តរប្រវេសន៍និងប្រជាជនភៀសខ្លួនចំនួន202នាក់ការដឹកប្រជាជនភៀសខ្លួននិងប្រជាជនអន្តរប្រវេសន៍មកពីកោះ Chos និងកោះ Lesbos របស់ប្រទេសក្រិចនៅពេលនេះគឺស្ថិតនៅក្នុងផ្នែកមួយនៃគម្រោងផែនការដោះស្រាយបញ្ហាអន្តរប្រវេសន៍ទៅកាន់តំបន់អឺរ៉ុបប្រពន្ធពីមន្ត្រីរបស់ប្រទេសទួរគីម្នាក់បាននិយាយឲ្យដឹងថាគឺមានប្រជាជនសេរីតិចតួយប៉ុណ្ណោះនៅក្នុងចំណោមអ្នកដំណើរទាំងអស់នោះ